សួស្តីបងប្អូនថ្ងៃនេះយើងជួបក្រដាស់ពាក្យទី36សិក្សាពាក្យភាសាកូរ៉េទាំងអស់គ្នាហើយដូចរាប់ដងអញ្ចឹងយើងរៀននៅក្នុងក្រដាស់ពាក្យនេះដើម្បីចេះធ្វើតេស្តទៅធ្វើការនៅប្រទេសកូរ៉េលោកកុំឲ្យខាតពេលយើងចូលទៅពាក្យទី1របស់យើងពាក្យទី1របស់យើងគឺ Pheril Chuda Pheril Chuda Pheril Chuda ប្រែថាផ្ដល់ការរំខានគឺមានការរំខានគឺ Pheril Chuda ផ្ដល់ការរំខានឬក៏មានការរំខានពាក្យបន្ទាប់គឺ Phul Khwe Hada Phul Khwe Hada ប្រែថាមិនពេញចិត្តគឺស្អប់អីហ្នឹងគឺភូលខ្វេហាដាមិនពេញចិត្តពាក្យបន្ទាប់គឺមូស៊ីហាដាមូស៊ីហាដាប្រែថាមិនខ្វល់គឺប្រងើយកន្តើយមូស៊ីហាដាមិនខ្វល់មូស៊ីហាដាមិនខ្វល់ពាក្យបន្ទាប់គឺផាំងផាំងនេះប្រែថាបន្ទប់ផាំងផាំងបន្ទប់ពាក្យបន្ទាប់គឺភុកតោភុកតោប្រែថាផ្លូវចូលបន្ទប់ហ្នឹងគឺផ្លូវនេះគឺផ្លូវដែលយើងចូលបន្ទប់គឺភុកតោភុកតោផ្លូវចូលបន្ទប់ក៏មានផ្លូវលំផ្លូវឯទៅគឺផ្លូវនៅមុខបន្ទប់យើងទួយទួយហ្នឹងគេថាភុកតោផ្លូវហើយពាក្យបន្ទាប់គឺគេដានគេដាននេះប្រែថាជន្ដើគេដានជន្ដើគេដានជន្ដើពាក្យបន្ទាប់គឺនងអប់នងអប់នេះប្រែថាកសិកម្មនងអប់នងអប់កសិកម្មពាក្យបន្ទាប់គឺអអប់អអប់ប្រែថានេសាទអអប់នេសាទអអប់នេសាទពាក្យបន្ទាប់ទៀតគឺឆេឈូអប់ឆេឈូអប់នៅកន្លែងពងកញ្ចក់គឺប្រែថាយងឆប់យងឆប់ប្រែថាផ្សាដៃឆេឈូអប់នោះប្រែថាឧស្សាហកម្មឆេឈូអប់ឧស្សាហកម្មឧស្សាហកម្មផ្សាដៃឆេឈូអប់យងឆប់ឧស្សាហកម្មផ្សាដៃពាក្យបន្ទាប់ទៀតគឺឆេឈូអប់មីរីលឆាក់កប់ឆេឈូអប់មីរីលឆាក់កប់គឺឧស្សាហកម្មការងារកិនបំបែកឆេឈូអប់មីរីលឆាក់កប់ការឧស្សាហកម្មការងារកិនបំបែកពាក្យបន្ទាប់គឺកុនសលរ៉បកុនសលរ៉បគឺសំណងកុនសលរ៉បសំណងពាក្យបន្ទាប់ទៀតគឺ you to ngop you to ngop you to ngop នៅក្នុងចប់គឺឆេភុំភោចាំងឆេភុំភោចាំងវិជ្ជាផលិតផលការងារផ្នែកវិជ្ជា you to ngop ការងារផ្នែកវិជ្ជាហើយដល់ពេលឆេភុំហ៊ូចាំងគឺវិជ្ជាផលិតផល
ចូលទៅពាក្យបន្តទៀតគឺអ៊ីបមុនអ៊ីបមុនប្រែថាទ្វារចូលមុនមុនគឺទ្វារអ៊ីបអ៊ីបគឺចូលទ្វារចូលអ៊ីបមុនទ្វារចូលសេថាក់ស៊ីលសេថាក់ស៊ីលសេថាក់ស៊ីលប្រែថាបន្ទប់បកគក់នេះគឺជាបន្ទប់បកគក់ក្នុងប្រទេសគេប្រទេសយើងអត់មានទេប្រទេសគេគឺមានម៉ាស៊ីនយើងអាចដាក់កាក់ចូលទៅតាមប្រភេទម៉ាស៊ីនយើងអាចដាក់កាក់ចូលម៉ាស៊ីនតូចម៉ាស៊ីនធំបើយើងចង់បកចឹងយើងដាក់ម៉ាស៊ីនធំទៅមានកាក់តម្លៃវាដាក់កាក់ពីនៅក្នុងប្រទេសថៃដូចមានដែរអត់ទេយើងអត់មានទេយ៉ាវ៉ូស៊ីលវាបន្ទាប់គឺយ៉ាវ៉ូស៊ីលយ៉ាវ៉ូស៊ីលគឺបន្ទប់ងូតទឹកយ៉ាវ៉ូស៊ីលបន្ទប់ងូតទឹកនេះយ៉ាវ៉ូស៊ីលបន្ទប់ងូតទឹកយ៉ាវ៉ូយ៉ាវ៉ូនេះគឺបារំនេបាញ់ហ្នឹងពាក្យបន្ទាប់គឺរូមមេតអានេះយើងហៅទៅឲ្យជាប់នេះមក roommate គឺមិត្តរួមបន្ទប់ roommate មិត្តរួមបន្ទប់ roommate ដោយភាសាអង់គ្លេសដែរ roommate រួមរួមបន្ទប់ពាក្យបន្តទៀតគឺ quarantine នេះប្រែថាអ្នកថែរក្សា quarantine អ្នកថែរក្សាសន្តិសុខហ្នឹងឯងពាក្យបន្ទាប់គឺ Kyu Chikul Chikida Kyu Chikul Chikida ប្រែថាបទបញ្ជាត្រូវគោរព Kyu Chikul Chikida បទបញ្ជាត្រូវគោរពអានេះគឺបទបញ្ជាក្នុងផ្លាកមួយដែលយើងត្រូវថាហាមចូលឬក៏ត្រូវប្រាប់ប្រាស់ហ្នឹងគឺគ្យូឈីគឺឈីគីដាគឺបទបញ្ជាត្រូវតែគោរពបទបញ្ជាគោរពហ្នឹងហើយអរគុណក្នុងការតាមដាននៃវីដេអូរបស់ខ្ញុំហើយសូមជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅមេរៀនបន្តទៀតហើយសូមអរគុណសូមជម្រាបលា